ណាក៏ទៅរុស្ស៊ីនឹងលក់ប្រេងឲ្យតែប្រទេសណាដែលមិនកំណត់តម្លៃលើប្រេងរបស់ខ្លួនតែប៉ុណ្ណោះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយកាលពីថ្ងៃសុក្រសប្តាហ៍នេះថាប្រទេសរុស្ស៊ីដែលជាប្រទេសនាំចេញធំបំផុតដល់ធំបំផុតរបស់ពិភពលោកអាចនឹងកាត់បន្ថយការផលិតប្រេងហើយនឹងបដិសេធមិនលក់ប្រេងទៅឲ្យប្រទេសណាដែលកំណត់តម្លៃប្រេងរបស់លោកខាងលិចលើប្រេងរបស់ខ្លួននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី9ខែធ្នូឆ្នាំ2022ក្រុមប្រទេសសេដ្ឋកិច្ចនៅមុខ G7 និងអូស្ត្រាលីកាលពីសប្តាហ៍មុនបានព្រមព្រៀងគ្នាក្នុងការកំណត់តម្លៃប្រេងរបស់រុស្ស៊ីឲ្យនៅត្រឹម$60ក្នុងមួយបារ៉ែលបន្ទាប់ពីសមាជិកសហភាពអឺរ៉ុបបានយកលើការតស៊ូប្រឆាំងពីសំណាក់ប្រទេសប៉ូឡូញน้ำเลียบคุณภาพละอบพดโอ้ยกาวสับน้องปัวพลีซอสอาร์ตโดนเจ็ดលោកពូទីនបានប្រាប់នយោបាយព័ត៌មានថាចំពោះប្រតិកម្មរបស់យើងខ្ញុំបាននិយាយរួចហើយថានឹងមិនលក់ឲ្យប្រទេសទាំងនោះដែលធ្វើការសម្រេចចិត្តបែបនេះទេយើងនឹងពិចារណាប្រហែលជាចាំបាច់អាចនឹងកាត់បន្ថយប្រតិកម្មលោកពូទីនក៏បាននិយាយផងដែរថាទីក្រុងមូស្គូនឹងមិនខាត់បងលើតម្លៃប្រេងកំណត់ដោយលោកខាងលិចនោះទេហើយថាហេរ៉ៃវត្ថុសាធារណៈរបស់រដ្ឋាភិបាលរបស់លោកនឹងល្អប្រសើរឡើងវិញ